ខេសួស្តីបងប្អូនបងប្អូនបាទជម្រាបសួរទាំងអស់គ្នាមិនមែនស្នេហ៍តែខ្លាចថាយូរមិនបានខ្លាចគុណលាអនុនរីរេព្រមតែស្រលាញ់ទើបស្មានដល់ចេញពីខ្លាញ់មិនចង់ឃើញស្រីក្រំគ្រីមនុស្សនោះបងមិនសមនឹងអូនយ៉ាងមិនសមនឹងគ្នាសុំចិត្តឈឺមួយគ្រីលោជីបងណាមូនត្រូវកាបូនមករំលងលងទឹកថ្ងៃព្រឹងធ្វើក្រងក្រងចំអោយូនសំបាយអូននឹងលោពេលគ្មានបូនសង្ឃឹមថ្ងៃមួយអូននឹងយល់មកធ្វើដើម្បីស្រីចង់ឃើញថ្ងៃមានក្តីសុខលោរួចអូនមិនសមស្នេហ៍បងខ្លាចបំផុនធ្វើឲ្យងួនលងរីងរៃបងជាមនុស្សម្នាក់ដែលគ្មានដំឡៃគ្មានសិរីឲ្យថ្លៃមកក្របេះដូងសុំត្រឹមឃើញងូនសុំក៏រីករាយគ្លៀតតែកាយតែចិត្តបងនេះក្បែរស្រីអង្វរមីជួយតាមរះសាថ្លៃសុំពិសេសជួយមនុស្សម្នាក់ដែលលជាក្បែរស្រី